ភាពនៅប្រទេសមីយ៉ាន់ម៉ាដើម្បីធ្វើយ៉ាងណារក្សាសន្តិភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពហើយដល់មកបកនាយករដ្ឋមន្ត្រីបានសម្ដែងនៅសេចក្តីសាទរចំពោះភាពជោគជ័យរបស់ប្រទេសចិនក្នុងនាមជាម្ចាស់ផ្ទះនៃកិច្ចប្រជុំ BRIC និង BRIC បូកជាការឆ្លើយតបឯកឧត្តមវ៉ាងជីក៏បានធ្វើការអបអរសាទរចំពោះកម្ពុជាក្នុងការធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55និងកិច្ចប្រជុំពាក់ព័ន្ធប្រកបដោយជោគជ័យខណៈពេលដែលភាពតានតឹងនៃស្ថានភាពនយោបាយនៅក្នុងតំបន់និងសកលកំពុងតែកើនឡើងរដ្ឋមន្ត្រីទាំងពីរក៏បានវាយតម្លៃខ្ពស់ចំពោះវឌ្ឍនភាពនៃកិច្ចសហប្រតិបត្តិការអាស៊ានចិនក្នុងរយៈពេល30ឆ្នាំកន្លងមកនេះព្រមទាំងបានបដិញ្ញាចិត្តយ៉ាងមុតមមចំពោះការបន្តការសហប្រតិបត្តិការនានាដើម្បីជំរុញនិងពង្រឹងនូវភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយអាស៊ានចិនប្រមុខការទូតទាំងពីរបានបង្ហាញនូវការបដិញ្ញាចិត្តក្នុងការបន្តការងារយ៉ាងការសហការយ៉ាងជិតស្និទ្ធជាមួយប្រទេសមេគង្គឡានឆាងដទៃទៀតដើម្បីអនុវត្តនូវផែនការសកម្មភាព5ឆ្នាំទៅមុខក្នុងក្របខ័ណ្ឌមេគង្គឡានឆាងចំណែកនៅក្នុងជំនួបទ្វេភាគីជាមួយរដ្ឋមន្ត្រីការបរទេសនៃរដ្ឋកាតាអាដាមបញ្ញារដ្ឋមន្ត្រីប្រាក់សខុនបានអបអរសាទរចំពោះការចូលជាសមាជិកផ្លូវការរបស់រដ្ឋកាតានៅក្នុងសន្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលចុះហត្ថលេខាកាលពីម្សិលមិញប្រមុខការទូតទាំងពីរបានបដិញ្ញាពង្រឹងទំនាក់ទំនងកម្ពុជាកាតាបន្ថែមទៀតពិសេសលើវិស័យពាណិជ្ជកម្មនិងការវិនិយោគព្រមទាំងបានធ្វើការផ្លាស់ប្តូរទស្សនៈនិងពិភាក្សាលើបញ្ហាតំបន់និងសកលមួយចំនួនអាដាមរដ្ឋមន្ត្រីការបរទេសនៃរដ្ឋកាតាក៏បានអញ្ជើញអាដាមបញ្ញារដ្ឋមន្ត្រីទៅធ្វើទស្សនកិច្ចនៅរដ្ឋកាតាផងដែរសម្រាប់ថ្ងៃនេះយើងមានកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសអាស៊ានជាមួយដៃគូសន្ទនាទាំងអស់ចំនួន11រួមមានចិនសាធារណរដ្ឋកូរ៉េជប៉ុនអង់គ្លេសកាណាដាឥណ្ឌាអូស្ត្រាលីនូវែលសេឡង់សហភាពអឺរ៉ុបអាមេរិកនិងរុស្ស៊ីនិងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានបូក3លើកទី23កិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានចិននិងអាស៊ានអូស្ត្រាលីនិងពិភាក្សាដើម្បីអនុម័តលើផែនការសកម្មភាពនានាក្នុងការអនុវត្តឲ្យកាន់តែមានប្រសិទ្ធភាពបន្ថែមនូវភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរបស់ខ្លួនចំណែកនូវែលសេឡង់និងសហភាពអឺរ៉ុបក៏ធ្វើការអនុម័តនៅផែនការសកម្មភាពក្នុងការអនុវត្តភាពជាដៃគូយុទ្ធសាស្ត្រអាស៊ាននូវែលសេឡង់និងអាស៊ានសហភាពអឺរ៉ុបត្រង់ចំណុចនេះគឺខ្ញុំចង់បន្ថែមថាសម្រាប់នូវែលសេឡង់ក៏មានគំនិតផ្ដួចផ្ដើមពង្រឹងសមត្ថភាពនៅក្នុងតំបន់អាស៊ានផងដែរហើយកាលពីថ្ងៃមុនខ្ញុំក៏បានជូនព័ត៌មានពាក់ព័ន្ធជាមួយនឹងគម្រោងរៀបចំកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍នៅទីក្រុងប្រ៊ុយសែលផងដែរដោយឡែកកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានជាមួយជប៉ុនសាធារណរដ្ឋកូរ៉េអាមេរិកនិងឥណ្ឌាប្រមុខការទូតទាំងអស់នឹងពិភាក្សាលម្អិតលើការដំឡើងកម្រិតទំនាក់ទំនងបច្ចុប្បន្នឲ្យទៅជាភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយហើយកាណាដាក៏មានបំណងក្នុងការដំឡើងកម្រិតទំនាក់ទំនងអាស៊ានកាណាដាឲ្យទៅជាភាពជាដៃគូយុទ្ធសាស្ត្រនៅក្នុងឆ្នាំនេះផងដែរដោយឡែកជប៉ុនក៏មានឯកសារទស្សនៈទានពាក់ព័ន្ធជាមួយនឹងកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍នៅឆ្នាំក្រោយកូរ៉េក៏នឹងមានការពិភាក្សាទៅលើគោលនយោបាយរដ្ឋាភិបាលថ្មីក្នុងគោលបំណងពង្រឹងទំនាក់ទំនងឲ្យបានគ្រប់ជ្រុងជ្រោយនិងនាំទៅដល់ការសហការមួយដែលមានលក្ខណៈឈ្នះឈ្នះចំណែកឥណ្ឌាក៏មានការរៀបចំឲ្យមានការអបអរសាទរអនុស្សាវរីយ៍លើកទី30នៃទំនាក់ទំនងអាស៊ានឥណ្ឌាហើយក្នុងនោះក៏កំណត់យកឆ្នាំ2022ជាឆ្នាំមិត្តភាពរវាងឥណ្ឌាហើយនិងអាស៊ានផងដែរនៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានចក្រភពអង់គ្លេសក៏ដូចជាអាស៊ានរុស្ស៊ីយើងនឹងពិភាក្សាលម្អិតដើម្បីធ្វើការអនុម័តលើផែនការសកម្មភាពនានាដើម្បីជំរុញកិច្ចសហប្រតិបត្តិការបន្ថែមព្រមទាំងផ្ដោតសំខាន់លើវិធីសាស្ត្រនានាក្នុងការរក្សាឲ្យបាននូវសន្តិភាពនិងស្ថិរភាពក្នុងតំបន់និងសកលចុងក្រោយនៅក្នុងក្របខ័ណ្ឌអាស៊ានបូក3ចិនសាធារណរដ្ឋកូរ៉េនិងជប៉ុនរដ្ឋមន្ត្រីទាំងអស់នឹងធ្វើការអនុម័តលើផែនការការងារអាស៊ានបូក3ថ្មីសម្រាប់ឆ្នាំ2023រហូតដល់ឆ្នាំ2027ដើម្បីដាក់ចេញជាគោលការណ៍ជំរុញបង្កើនកិច្ចសហប្រតិបត្តិការអាស៊ានបូក3ក្នុងរយៈពេល5ឆ្នាំទៅមុខដោយផ្ដោតការយកចិត្តទុកដាក់បន្ថែមទៀតលើវិស័យសុខភាពសាធារណៈសហគ្រាសមីក្រូតូចនិងមធ្យមដើម្បីចូលរួមចំណែកស្ដារឡើងវិញនៅសេដ្ឋកិច្ចនៅក្នុងតំបន់និងសកលក្រោយពីវិបត្តិ COVID-19 ខ្ញុំសូមបញ្ចប់ខាងខ្មែរប៉ុន្តែខ្ញុំសូមអនុញ្ញាតផ្ដល់ព័ត៌មានជាភាសាអង់គ្លេសបន្តិចដើម្បីងាយស្រួលទៅដល់បងប្អូនអ្នកសារព័ត៌មានបរទេសដែលបានចូលរួមក្នុងទីនេះផងដែរ A very good morning to all colleagues and thank you very much for coming to the media briefing this morning. First of all, I just want to share with you some of the outcomes of the meeting between our Deputy Prime Ministers and the Foreign Minister of China, Wang Yi, yesterday.
Generally, they talk about, the cooperation between our two countries and also, expressing commitments to further strengthen the cooperation, bring it to the new height, and also discuss extensively about the ASEAN-China relationship as well. As you know, that China has just become ASEAN Comprehensive Strategic Partnership. They are having the plan of actions going to be adopted in the meeting this morning. So there's also a lot of discussion how we are going to make sure that the plan of action will be effectively implemented. And they're also expressing, their support for all the key meetings that each has been hosting or already hosted. For example, BRIC Plus, and for us, AMM and PMC. In the meeting between our Deputy Prime Ministers and the Foreign Minister of Qatar, my Deputy Prime Minister expressed his happiness that the Qatar is now becoming a part of us through the accession into the TAC, and they are looking forward to further strengthen the relationship and to make sure that such a relationship will bring mutual benefit to all of them. And for today's meeting, we are having 11 PMC Plus or Post-Ministerial Meeting Plus. This includes China, Republic of Korea, Japan, England, India, Canada, New Zealand, Australia, the European Union, the United States, and Russia. And for the meeting between the ASEAN and China and ASEAN and Australia, both of them are the, comprehensive strategic partners to ASEAN. So they are going to discuss about the plan of actions, how to operationalize them, and so on. And in the meeting between ASEAN and New Zealand and the European Union, they are also discussing about the plan of actions. And also for New Zealand, they are also, proposing an initiative to build capacities, in the ASEAN regions as well. In the ASEAN plus Japan plus and ASEAN plus OOK, ASEAN plus the United States, and ASEAN plus India, they are going to discuss about the possibilities of upgrading the relationship from the strategic partnership now to comprehensive strategic partnership. So there will be a lot of things for them to do. And for Canada, they also hope to upgrade the relationship to strategic partnership as well. So we can say that there's a lot of interest in upgrading relationship with ASEAN. And in the meeting between ASEAN and the UK and also ASEAN and Russia, they are going to also adopt the plan of actions and also focus on some of the regional and global issues and how they can find ways to work together to stabilize the situations and also to bring peace to all of this situation as soon as possible. And finally, the ASEAN plus 3, China, Republic of Korea, and Japan, they are going to adopt the new plan of actions from 2023 to 2027, and continue to strengthen the cooperation between the participating countries and in the next 5 years. And they are going to also focus on micro, small, and medium enterprises, and also the strengthening of the health systems to make sure that we can recover from the COVID-19 pandemic as soon as possible and emerge stronger, wider, and greener from this crisis. So we will end the briefing at this point, and if you have any question, please. Good morning. The Chinese are planning military drills near Taiwan, including within Taiwan's territorial waters. From Cambodia's perspective, what is the reaction to this, and is it justified in any way? And what will Cambodia's message to Wang Yi be this morning? I think, as I mentioned yesterday, it's very important that all the parties adhere to the agreements that they are all agreed to stabilize the situations, to make sure the relationship will go as smoothly and as peacefully as possible. And that's why I continue to emphasize on this. And now that we have this situation, of course, everyone is concerned, and they want to see the de-escalations. They hope that the situations over there comes to normal as soon as possible. But one thing that I continue to emphasize here is that all of the countries, especially those who are part of the situations in the Taiwan Strait, that we all adhere to all of these key documents
And I believe, and I continue to say this, that these documents are, the key factor to stabilize the relationships there. And it's important that all the parties should adhere to that, to make sure that all sides will feel that, things will go as normal, the status quo is maintained. And as I mentioned, the One China policy and the 3 communiques are the basis to stabilize the relationship and allow the concerned parties to engage in peaceful and also friendly relationship. Over the years, Taiwan and China enjoy growing relationship, actually. Their trade is now 200-something billion, and that's huge, and that's in the benefit of all the concerned parties there. And I hope that such situation will continue because it's the benefit of the people. So again, I just want to emphasize this, that these are the key principles, key documents that all concerned parties should adhere to make sure that the situation in the Taiwan Strait will be as peaceful, as friendly, and as constructive as possible. So again, from us, we hope that the de-escalation will happen and the tension will go away as soon as possible and normalcy will return to the Taiwan Strait. But it's important that the concerned parties should make sure and make clear that all of these key documents are adhered to. Just on Russia, yesterday ASEAN foreign ministers lamented a lack of progress on the 5-point plan of consensus. Yesterday, the Russian foreign minister went to Naypyidaw and he patted the military junta on the back for its efforts to stabilize the country. Does Cambodia see Russia as undermining ASEAN's efforts at crisis resolution? And is that something that Cambodia or ASEAN foreign ministers will be bringing up with the Russian foreign minister today? I think one of our key guiding principles is non-interference. And when it comes to all of this decision, it's the sovereign right of a state, whether they want to visit or not. But for us, we want to focus on the implementation of the 5-point consensus. We hope all partners will contribute constructively to the implementation of the 5-point consensus. There's a lot of work for us. And ASEAN alone is not going to be able to address all of this, especially when it comes to the humanitarian assistance. So again, I hope everyone will contribute to the creating of a conducive and constructive environment to move the 5-point consensus forward as quickly and as effectively and as fully as possible. Morning, Arun Sosurai, Virawan from the Asahi Shimbun. May I ask just a quick question? Have you lately noticed about the bilateral between U.S. and China lately? Not that I know of. Not at all? Not that I know of. Right. Perhaps it's by happening. now, how about within today? Not that I know of. Thank you. អរគុណអាដាមឃើញថាមជ្ឈដ្ឋានខាងក្រៅបានចូលខមមិនក្នុងเพจសម្ដេចក៏ដូចជាเพจទូទូជាកម្ពុជាសួរថាតើហេតុអ្វីបានជាកិច្ចប្រជុំនឹងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសទេមិនបានមានវត្តមានខាងអាមេរិកមកចូលរួមកិច្ចប្រជុំដែរកាលពីយប់មិញដែលការមកដល់ប្រទេសកម្ពុជាហើយមួយវិញទៀតថាតើកិច្ចប្រជុំសហប្រធានបានចាប់ផ្ដើមហើយបើសិនជាភូមិអត់មានវត្តមានអញ្ចឹងតើយើងធ្វើមិនបន្តទៀតបាទត្រង់ចំណុចទី1គឺពាក្យពេញរបស់យើងគឺរដ្ឋប្រជុំកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនិងកិច្ចប្រជុំពាក់ព័ន្ធបានន័យថាកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសយើងធ្វើហើយបន្ទាប់មកគឺកិច្ចប្រជុំពាក់ព័ន្ធហើយក្នុងនោះគឺជាកិច្ចប្រជុំរវាងអាស៊ានជាមួយនឹងដៃគូនេះគឺជាដៃគូសន្ទនាដោយខ្ញុំបានលើកឡើងពីម្សិលមិញអាស៊ានយើងមានដៃគូ3កម្រិតណាវាមានដៃគូអភិវឌ្ឍដៃគូវិស័យហើយនិងដៃគូវិភាសាប៉ុន្តែនៅក្នុងការរៀបចំកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនិងកិច្ចប្រជុំរដ្ឋមន្ត្រីពាក់ព័ន្ធនេះទាំងអស់ហ្នឹងគឺជាវេទិកាដែលយើងជួបជាមួយនឹងដៃគូវិភាសាដែលជាដៃគូសំខាន់នៅក្នុងការពង្រឹងទំនាក់ទំនងក៏ដូចជាការសហការផ្សេងដូច្នេះនេះគឺខ្ញុំចង់បញ្ជាក់មិនមែនត្រឹមតែជាកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានទេបន្ទាប់ពីអាស៊ានហើយគឺយើងជួបជាមួយដៃគូយើងទាំងអស់ហើយដៃគូរបស់យើងដូចខ្ញុំបានរៀបរាប់មិញអញ្ចឹងយើងមានតាំងពីអាមេរិកចិនរុស្ស៊ីឥណ្ឌានូវែលហ្សេឡង់អូស្ត្រាលីកូរ៉េខាងត្បូងជប៉ុនហើយទាំងអស់ហ្នឹងគឺជាសិទ្ធិដែលជាដៃគូវិភាសារបស់យើងទាំងអស់ពាក់ព័ន្ធជាមួយនឹងបញ្ហាតំណាងនៅមីយ៉ាន់ម៉ាយើងមើលទៅលើការរីកចម្រើននៃការអនុវត្តកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចដោយសារតែប្រទេសសមាជិកមើលថាវាមិនទាន់ទៅដល់កម្រិតមួយដែលអនុញ្ញាតឲ្យយើងអញ្ជើញតំណាងនយោបាយអញ្ចឹងកម្ពុជាបានអញ្ជើញតំណាងមិននយោបាយហើយខាងភូមាគឺគាត់មិនបានមកខ្លួនឯងដូច្នេះនឹងអាស៊ាននឹងបន្តធ្វើការងារធម្មតា
បាទអាដាមអាចបញ្ជាក់មួយទៀតដោយសារតែមានច្បាប់កងសង្ស៊ីអញ្ចឹងមានន័យថាសមាជិកអាចបណ្ដេញមីយ៉ាន់ម៉ាបានទេត្រូវអាដាមជាគោលការណ៍នៅក្នុងធម្មនុញ្ញអាស៊ានគឺមិនអនុញ្ញាតឲ្យមានការព្យួរឬមួយក៏បណ្ដេញសមាជិកណាមួយបានទេបាទសូមគោរពអរគុណអាដាមខ្ញុំបាទកៅពិសិដ្ឋមកពីបណ្ដាញព័ត៌មាន Fresh News ខ្ញុំមាន2សំណួរបាទសំណួរទី1គឺអាដាមមុននេះបន្តិចបានលើកឡើងពីលទ្ធផលជំនួបរវាងអាដាមប្រាក់សខុននិងអាដាមវ៉ាងយីប៉ុន្តែដោយសារតែស្ដាប់មិនទាន់ថាមានការនិយាយពីមីយ៉ាន់ម៉ាអញ្ចឹងភាគីទាំងពីរនឹងរិះរកវិធីអ្វីទៀតដើម្បីជួយទៅមីយ៉ាន់ម៉ាបាទហើយមួយសំណួរទៀតគឺពាក់ព័ន្ធទៅនឹងល្ងាចមិញនេះខ្ញុំបានមើលការផ្សាយរបស់វិទ្យុមួយខ្ញុំមិនបញ្ចេញឈ្មោះនោះទេគឺបានប្រើចំណងជើងថាសម្ដេចតេជោហ៊ុនសែនទទួលស្គាល់ថានៅក្នុងអាណត្តិរបស់យើងនឹងវឌ្ឍនភាពការអនុវត្តកិច្ចព្រមព្រៀង5ចំណុចហ្នឹងដើរថយក្រោយអញ្ចឹងតើចំហរបស់កម្ពុជាពិតជាបាននិយាយថាវឌ្ឍនភាពហ្នឹងដើរថយក្រោយមែនឬក៏អត់នៅមីយ៉ាន់ម៉ាបាទសូមអរគុណពាក់ព័ន្ធជាមួយនឹងសំណួរទី1យើងដឹងហើយថាមីយ៉ាន់ម៉ាគឺជាសមាជិកអាស៊ានបានន័យថាជាសមាជិកក្រុមគ្រួសាររបស់យើងក្នុងក្របខ័ណ្ឌអាស៊ានក្នុងពេលជាមួយគ្នាមីយ៉ាន់ម៉ាក៏ជាប្រទេសជិតខាងរបស់ចិនដែរដូច្នេះស្ថិរភាពនិងសន្តិភាពនៅប្រទេសមីយ៉ាន់ម៉ាក៏នឹងមានផលប្រយោជន៍ទៅដល់ប្រទេសដែលពាក់ព័ន្ធទាំងអស់ផងដែរនៅក្នុងដំណើរការនៃការអនុវត្តកិច្ចព្រមព្រៀង5ចំណុចកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចយើងបានទទួលការគាំទ្រពីភាគីជាដៃគូជាច្រើនក្នុងនោះប្រទេសចិនក៏បានចូលរួមយ៉ាងសកម្មផងដែរជាពិសេសទៅលើការផ្ដល់ជំនួយមនុស្សធម៌ទៅដល់ប្រជាជនមីយ៉ាន់ម៉ាតាមពិតទៅនៅក្នុងដំណើរទស្សនកិច្ចលើកទី2របស់អាដាមប្រាក់សុខុនក្នុងនាមជាប្រេសិពិសេសគឺយើងបានទទួលវ៉ាក់សាំង2លានដូសពីខាងមិត្តចិនដើម្បីជូនទៅដល់ប្រជាជនមីយ៉ាន់ម៉ាដូច្នេះខ្ញុំគិតថាទាំងអស់គ្នាគឺសុទ្ធតែមានទួលនីតិមានសារៈប្រយោជន៍ក្នុងការចូលរួមចំណែកនៅក្នុងការអនុវត្តកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចឲ្យមានប្រសិទ្ធភាពខ្ពស់បំផុតពីព្រោះការបញ្ចប់ចំនួននៅមីយ៉ាន់ម៉ាគឺជាផលប្រយោជន៍សម្រាប់យើងទាំងអស់គ្នារួមទាំងប្រទេសជាដៃគូជាពិសេសចិនដែលជាប្រទេសជាប់ជិតខាងជាមួយនឹងប្រទេសមីយ៉ាន់ម៉ាផងដែរចំណែកឯសំណួរទី2ខ្ញុំគិតថាវាគឺជាការបកស្រាយខុសសម្ដេចលោកបានលើកហើយថាទាំងអស់គ្នាគឺសុទ្ធតែមានការរំពឹងទុកផ្សេងគ្នាចំពោះការចង់បានជាការរីកចម្រើននៃការអនុវត្តនៃកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចអ្នកខ្លះចង់បានច្រើនអ្នកខ្លះចង់បានតិចប៉ុន្តែសម្ដេចក៏លោកបានលើកអំពីភាពស្មុគស្មាញនិងការលំបាកក្នុងការដោះស្រាយវិបត្តិនៅមីយ៉ាន់ម៉ាដែរសម្រាប់កម្ពុជាយើងមើលឃើញថាយើងទទួលបានជោគជ័យមួយចំនួនហើយសម្ដេចលោកក៏បានបញ្ជាក់នៅក្នុងនោះដែរគ្រាន់តែថាសម្រាប់ប្រទេសមួយចំនួនគាត់មើលឃើញថាវាមិនទាន់គ្រប់គ្រាន់ដូច្នេះសម្រាប់យើងគឺយើងនៅតែបន្តធ្វើយើងនៅតែបន្តជួយយើងទៅតែបន្តប្រឹងប្រែងឲ្យអស់ពីលទ្ធភាពគៀងគរធនធានដើម្បីអនុវត្តកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចឲ្យបានទៅមុខឲ្យបានលឿនតាមតែអាចធ្វើទៅបាននៅក្នុងសន្ទរកថាសម្ដេចដែលបានលើកឡើងកាលពីម្សិលមិញក្នុងកម្មវិធីបើកគឺពាក់ព័ន្ធជាមួយនឹងការកាត់ទោសប្រហារជីវិតមិនមែនពាក់ព័ន្ធជាមួយនឹងការអនុវត្តកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចទេបានន័យថាបើសិនជាមានការកាត់ទោសប្រហារជីវិតអានឹងវាមានការលំបាកសម្រាប់យើងក្នុងនាមជាប្រធានអាស៊ានដែលតម្រូវឲ្យយើងធ្វើការកែសម្រួលវិធីសាស្ត្រក្នុងការអនុវត្តកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចប៉ុន្តែពាក់ព័ន្ធជាមួយនឹងការរីកចម្រើនគឺយើងនៅតែទទួលស្គាល់ថាយើងបានធ្វើការល្អមួយចំនួនដែលបានជួយទៅដល់ប្រជាជនមីយ៉ាន់ម៉ាខ្ញុំលើកតាំងពីម្សិលមិញដែរហើយនៅក្នុងដំណើរទស្សនកិច្ចលើកទី1របស់អាដាមបកយុរដ្ឋមន្ត្រីយើងជួបបានតែមួយគណៈបកនយោបាយទេក្នុងដំណើរទស្សនកិច្ចលើកទី2យើងជួបបានរហូតដល់ទៅ7គណៈបកនយោបាយហើយកន្លែងនេះក៏ខ្ញុំចង់បញ្ជាក់ផងដែរថា7គណៈបកនយោបាយនេះសុទ្ធតែជាគណៈបកឈ្នះឆ្នោតនៅក្នុងការបោះឆ្នោតកាលពីឆ្នាំ2020អញ្ចឹងបើសិនជាយើងនិយាយពីភាពស្របច្បាប់អំពីភាគីពាក់ព័ន្ធអញ្ចឹងគឺគណៈបកឈ្នះឆ្នោតហើយអញ្ចឹងអាដាមបកនយោបាយរដ្ឋមន្ត្រីបានជួបជាមួយនឹងគណៈបកឈ្នះឆ្នោតទាំង7នេះដែលមានចំនួនកៅអីនៅក្នុងសភាដើម្បីពិភាក្សាតើយើងអាចជួយបានអីខ្លះក្នុងដំណើរទស្សនកិច្ចលើកទី1ក៏យើងអាចបានជួបជាមួយនឹងក្រុមប្រដាប់អាវុធជនជាតិដែរប៉ុន្តែនៅក្នុងដំណើរទស្សនកិច្ចលើកទី2យើងបានជួបជាមួយក្រុមប្រដាប់អាវុធជនជាតិរហូតដល់ទៅ7ចំណុចដែលសំខាន់ជាងគេមួយទៀតពាក់ព័ន្ធជាមួយនឹងលទ្ធភាពនៃការចរចារវាងក្រុមប្រឹក្សារដ្ឋបាលរដ្ឋជាមួយនឹងរដ្ឋាភិបាលឯកភាពជាតិពីមុនមកគឺទៅអត់រួចទេប៉ុន្តែនៅក្នុងដំណើរទស្សនកិច្ចលើកទី2ហើយចំណុចនេះអាដាមប្រាក់សុខុន
trong niềm chi preset viết của ban lương rủi bao hơi này trong sanh giật cái sai lượng muốn cứ tha miền ở cả ban đây tha khang krom bậc sao rồi và rót ban bao phi bình tĩnhสำหรับออยเมียนกาจ่อจ้าประตูใบจีกอดกำปงแต่จัดตกกรมต่างอ้อนู้จีเพลแวกกอกันเอาโดยเฉพาะต่างอ้อนี่คือเชียสะใครเพียบถ้าเยื่องบ้านจุกใจมาจำนวนเยื่องมันเฮียนท่าเยื่องตัวบ้านจุกใจต่อจักต่อจองทมเทงบนใต้เยื่องก็เติร์ตัวสกอร์การเปิดมุ้ยสำหรับเยื่องต่างอ้อที่ยังมาทำการพิจารณาของใดวิบัติมีอย่างมาบางครั้งล้างอ้อระยะไปจุดปุ่มเชี่ยงปุ่มเปิลตัวสวอตมาให้ให้เอาไว้ในกลุ่มการล้างปัจจุบันแต่ซาแต่วิบัตินโยบายบานเพื่อเอาวิบัติผมเปิลตัวสวัสดิ์เชียงนั่งรถไต่ลุมบะเชียงมนเดียบปีมนก็มีดับกรมประดับอาวุธชนเชียดในขนมเกจโปร่งเปรี้ยงบัดฉกบันตัวแทงบุตรปัจจัยกล่าววิบัตินโยบายมาบัดออกใบเดียดแล้วในซาแต่ผมเปิลขนมเป้จมูกเนี่ยมีอันมาเป็นกรมชนเชียดเพียรติเราดาวตัวมาโรยมาเพ่เชียงกรมชนเชียดเพียรติให้มาเพ่กรมเชียงในกรมชนเชียดเพียรติสัตว์แต่มีกำลังประดับอาวุธแต่ยังตระดาสไรระเบียบใหม่มันช่างยื่นคือมีนพีประกาศวิจัยขวดขณะดังน้อมเราว่ายื่นคือมีนพีประกาศวิจัยขวดถ้าตายังอาช่วยบ้านระเบียบนะให้ยังตระเฟื่อระเบียบใหม่เอาไว้ก็ได้แปะปอนจมูกหนึ่งการโชว์ชาโดยสำหรับเดชโยนยุรามได้ลงใจแต่มันเลือกล้างคือทำเวทกาเป้เรียกเวทกาอัดหมดขมิ้นแต่หน้าวันนี้ไอ้เป็นชอบสิ่งที่ยังนี่ขนมระยะเป้มุชนามตัวมุกตีให้ช่วงทลบบ้านเลือกในขนมสันนิษฐานกระแสหรือมนได้ถ้าเป้แต่ช่วงจะเชื่อจมูกมันเพี้ยนมาแต่กอดคล้วนไอ้จริงเนี่ยตัวบรรทุกขนมกระดาษสายปัญหาอันนึงก็ถ้ากอดทลบเพียนนอลถ้าขนมมูจิวัดก็กอดคืนสันนิษฐานนั้นมีเยอะมากกอดมันคืนตีดิฉันเนี่ยวิคือเชียแต่ในเพียบเชื่อสดายในขนมมีเยอะมากไปบอลแต่ยังต้องออกเนี่ยตระตัวสกอลแล้วไว้ในการไปเชื่อทั่วบ้านช่วยมาได้ช่วยบ้านมาดอลเป็นนี่กูกู้แต่ตัวบ้านการตัวสกอลไอ้บ้านเป็นลิงพองได้จังชมชลายตรังจำนวนนึงแต่ถ้ากะเบาะสไลนี่คือข้อแต่งสรองคืออัดเมียนเปียปอนจมูกนึงเอาไว้ได้สำหรับดิฉันลูกหลังตีเมียนการีจุมรานคลายังตัวปัญไตดำรงยังปรังปรายมันแทนเตี้ยนำไปถึงนี้ท้าเกิดการได้จิมร้านหนึ่งเมียนมันแทนเตี้ยตั้งงานกุดต้มเป็นจับตอนตาปอดนี้ต้มโซ่ในตาในลำพุงพวกลูกเรียนการยืดมือในลำพุงปักโยนรอบได้รอบในการบอดติดต้มมาติดไรบ่าส้มมาคนเนอพี่ส้มมาคนหา